សួស្តីបងប្អូនថ្ងៃនេះខ្ញុំមកបង្ហាញពីវិធីធ្វើឡុកឡាក់សាច់គោជាដំបូងខ្ញុំរៀបបន្លែដាក់លើចានឲ្យមានសម្រស់ស្រស់ស្អាតជាមុនសិនក្រោយពីរៀបបន្លែរួចខ្ញុំក៏ឆាសាច់គោដើម្បីស្រោចពីលើបន្លែរបស់យើងដំបូងខ្ញុំដាក់ប្រេងបំពងខ្ទឹមឲ្យឡើងក្រហមបន្ទាប់មកខ្ញុំដាក់ស្ករក្រហមបន្តិចដាក់ប្រេងខ្យងទឹកត្រីម្សៅស៊ុបប៊ីចេងហើយខ្ញុំបន្ថែមទឹកបន្តិចដោយសារតែខ្ញុំអត់ប្រើម្សៅឆាទេហើយក៏ដាក់សាច់គោយើងចូលសម្រាប់សាច់គោយើងដាក់តែមួយផ្លែទេឲ្យវាឃើញថាវាប្រែពណ៌វិញក៏ដាក់ស្លឹកខ្ទឹមហើយក៏ដួសស្រោចពីលើបន្លែរបស់យើងតែម្ដងហើយបន្ទាប់ខ្ញុំធ្វើទឹកជ្រលក់ម្រេចដំបូងខ្ញុំដាក់ខ្ទឹមសបន្ទាប់មកខ្ញុំដាក់ស្ករក្រហមបន្ទាប់មកខ្ញុំដាក់ប៊ីចេងបន្តិចបន្ទាប់មកខ្ញុំដាក់ម្រេចបន្ទាប់មកខ្ញុំដាក់ទឹកត្រីចូលខ្ញុំអត់ប្រើអំបិលទេដោយសារតែខ្ញុំដាក់ស្ករក្រហមចឹងត្រូវការប្រើទឹកត្រីដើម្បីឲ្យវាឆាប់រលាយស្ករហើយការប្រើទឹកត្រីក៏មានរសជាតិឆ្ងាញ់ជាងប្រើអំបិលដែរបងប្អូនហើយជាចុងក្រោយខ្ញុំថែមក្រូចឆ្មាបងប្អូនដាក់តាមចំណង់ចំណូលចិត្តបងប្អូនចង់បានជូរប៉ុណ្ណាបងប្អូនដាក់ប៉ុណ្ណឹងទៅសម្រាប់ខ្ញុំក្រូចប្រហែលជា4ចំណិតថ្ងៃនេះម្ហូបរបស់ខ្ញុំមានតែប៉ុណ្្នឹងហើយបងប្អូនបើបងប្អូនមានវិធីសាស្ត្រណាផ្សេងទៀតបងប្អូនអាចចែករំលែកបានអរគុណ